សម្តេចប៉ាបមានបន្ទូថាបងស្រីគឺជាសហការីរបស់ព្រះជាម្ចាស់សម្តេចប៉ាបហ្វ្រង់ស៊ីស្កូបានមានបន្ទូថាអស់បងស្រីដែលកំពុងតែបម្រើការនៅតាមព្រះសហគមន៍នានាគឺជាសហការីរបស់ព្រះជាម្ចាស់នៅក្នុងការថែរក្សានិងគង្វាលប្រជារាស្ត្ររបស់ព្រះអង្គសម្តេចប៉ាបបានរំលឹកនៅសារសំខាន់ដូចជាទូនាទីរបស់បងស្រីនៅពេលដែលត្រង់បានយាងទៅទទួលបងស្រីនៃសន្តៈហ្វីលីកអបកាណាតលិកនិងក្រុមបងស្រី Daughter of Our Lady of Mercy កាលពីថ្ងៃប្រហស្សប្តាហ៍មុនវត្តកងញូសបានរីកាថានេះក្នុងឱកាសនោះសម្តេចប៉ាបក៏បានផ្ដាំផ្ញើបងស្រីឲ្យជឿជាក់លើព្រះជាម្ចាស់ពីព្រោះព្រះអង្គតែងតែមានព្រះហឫទ័យបើកចំហនិងមេត្តាករុណាដូចនេះយើងទាំងអស់គ្នាដែលជាសាវកផងជាសហការីផងគឺត្រូវតែបញ្ជាក់ពីការលះបង់របស់យើងដើម្បីឆន្ទៈនិងគោលបំណងធានានៅប្រកបដោយភាពនៃជីវិតបព្វជិតបព្វជិតាដែលដាក់ចិត្តដាក់កាយក្នុងការបម្រើព្រះជាម្ចាស់និងព្រះសហគមន៍សម្តេចប៉ាបបានមានបន្ទូលថាជាការពិតបងស្រីគឺពិតជានឿយហត់ណាស់ប៉ុន្តែសសរគ្រឹះរបស់ព្រះសហគមន៍គឺពិតជាមិនអាចរឹងមាំបានទេប្រសិនបើមិនមានការចូលរួមពីក្រុមបងស្រីដែលតែងតែពុះពារនិងបំពេញការងារក្នុងនាមជាអ្នកបម្រើតាមព្រះសហគមន៍នានាទោះបីជាស្ថិតនៅក្នុងកលៈទេសៈផ្សេងគ្នាក៏ដោយសម្តេចប៉ាបបានលើកទឹកចិត្តឲ្យបងស្រីបន្តប្រកាន់ភ្ជាប់នូវឆន្ទៈរបស់ព្រះជាម្ចាស់ដោយស្មោះត្រង់ចំពោះពាក្យសច្ចានិងភាពអត់ធ្មត់ចំពោះសកម្មភាពនៃព្រះវិញ្ញាណដ៏វិសុទ្ធ